ហៅហែកមកអីហ៎មួយថ្ងៃយកលុយទៅរៀនប្រហែលឲ្យយកលុយទៅខ្លួនឯងឥឡូវមានគេប្រាប់មកនៅសាលាចាយលុយស្បើមកច្បាស់ហើយយកមកតិច5000ខែកតាបបើកតាបឃើញយកទៅសាលាចែកគេអត់ដែរចាយខ្លួនឯងយកទៅឲ្យគេចាយនៅសាលាមិនថាមិនឲ្យចាយរំលែកទេមិត្តភ័ក្តិតិចតួចទៅប៉ុន្តែនេះយកលុយទៅច្រើនច្រើនណាគេប្រាប់ណាបើកអស់មើលនេះគេនេះអីនេះណែណែកាន់ឆែកខ្លួនឯងនេះស្អីនេះងាប់ហើយងាប់ហើយឲ្យយកលុយទៅចាយមកច្រើនច្រើនម្លឹងម្លឹងហ៎លុយនេះមិនតិចទេនេះកាន់10 5 10ម៉ឺននេះ5 10ម៉ឺនកាន់ហើយយកលុយទៅចាយម្លឹងម្លឹងហ៎ឲ្យទៅរៀនរាល់ថ្ងៃឃើញបានចឹង20 21ម៉ឺនហើយបានយកលុយទៅចាយច្រើនម្លឹងម្លឹងយកទៅធ្វើអីធ្វើអីខ្លះហើយយកទៅរាល់ថ្ងៃដល់ប្រហែលទៅឥឡូវទៅរវល់ឲ្យយកលុយចាយខ្លួនឯងហើយមិនបានដល់ថ្នាក់ហ្នឹងហ៎លុយឡើងពេញកតាបហ្មងនេះមិនលេខសើចទេណាហើយបើឲ្យយកទៅមួយថ្ងៃ20 30ម៉ឺនអញ្ចឹងមួយខែប្រហែលទៅណាຕົកចិត្តឲ្យយកខ្លួនឯងនេះបងអូនណាឲ្យយកលុយទៅខ្លួនឯងបងប្អូនជួយមើលអញ្ចឹងខ្ញុំផ្ដាំទៅអ្នកផ្សេងប្រុងប្រយ័ត្នរឿងក្មេងតូចតូចឲ្យគាត់យកលុយទៅខ្លួនឯងណាអាយុតែ12ឆ្នាំឯងខ្ញុំមិនថាមិនទេប៉ុន្តែថ្ងៃក្រោយកុំឲ្យអញ្ចឹងទៀតណាលឿយយកលុយទៅតាមខ្លួនច្រើនច្រើនអញ្ចឹងវាអាចនឹងមានបញ្ហាហើយយកទៅចិត្តទម្លាប់អាក្រក់ណាហើយយកអញ្ចឹងគេថាលួចណាថ្ងៃក្រោយឈប់ទៅលឺនៅយកទៅគាត់យកទៅមួយថ្ងៃមួយថ្ងៃមិនក្រុម20 30ម៉ឺននេះមានតែលើហ្នឹងហើយចាយហ្នឹងម្លឹងម្លឹងហើយហ្នឹងឲ្យចាយសល់ផងត្រូវទេហើយថៃបានចង់យកទៅធ្វើអីហើយយកទៅចឹងអាយុអាយុប៉ុន្មាន2 3 10ឆ្នាំមិនក្មេងទេណាថ្ងៃក្រោយឈប់ណាផ្ដាំនេះទៅម៉ាក់ម៉ាក់ទាំងអស់គ្នានេះសងប្រយ័ត្នឲ្យកូនយកលុយទៅសាលាឲ្យប្អូនយកលុយទៅសាលាខ្លួនឯងគាត់នៅក្មេងគាត់ចេះទិញនំគាត់ចេះអីគាត់ចាយច្រើនច្រើនយើងអត់ដឹងទេតម្រាំតែដឹងមិនដឹងជាអស់ប្រមាណហើយអានេះលុយចាយសល់ជាង20ម៉ឺន។